លុយនេះលុយថ្មលុយទិញថ្មឲ្យពូពូជាអ្នកទិញមួយឡាន100អាថ្មមិចអា7គីបអឺលុយនេះសម្រាប់បុណ្យកុសល ចា ធ្វើផ្លូវដើម្បីប្រជាពលរដ្ឋទាំងអស់គ្នាអូព្រឺអ៊ំហ่ะ ចាស់ចាស់ពីដើមចង់ធ្វើផ្លូវដាក់ទៅដាក់ណែបុនកា បុណ្យផ្កា មកដើមអញ្ចឹងទៅសុំកសាងផ្លូវ អញ្ចឹងបានថាឥឡូវផ្លូវនេះប្រហែលជាដាក់ផ្លូវប្រជាពលរដ្ឋទៅទួលបរោប្រជាពលរដ្ឋឬទួលបរោសែនជ័យទាំងអស់សុខទាំងអស់គ្នាវាបានវាផ្លូវមួយខ្សែពីហិច5ម៉ែត្រផ្លូវទាំងអស់នេះវាធំបន្តិចទៀតសាលាខាងចៅសកាត់រោងទី1លោកធ្វើលិខិតទៅខាងអគិសនី បាទអើព្រឹត្តិការណ៍ល្អល្អធ្វើមិនឲ្យប្រជាពលរដ្ឋខ្ញុំសប្បាយចិត្តតែប្រជាពលរដ្ឋសប្បាយចិត្តអត់មានបំណុលអត់មានចម្ពាក់បំណុលគេអត់មានស្អីអូជីភាពញញឹមគេហៅថាភាពញញឹមជាមួយគ្នាអត់មានដេកងើបពីដេកមកអូយដល់ខែដល់ថ្ងៃហ្នឹងអាគេថាចុយដល់ខែហ្នឹងអាធនាគារមកហៅហ៎ដល់ខែហ្នឹងអាធនាគារមកហៅឥឡូវយូរយូរកិច្ចធនាគារយូរកិច្ចយូរទៅយូរទៅយូរទៅគេហឹបយកទេហ៎ បាទ អាហ្នឹងអញ្ចឹងអើយអ៊ំអើយអញ្ចឹងបានថាធ្វើផ្លូវឲ្យបានល្អទៅបំណុលប្រជាប្រដ្ឋកាត់បន្ថយឲ្យអត់ដឹងខ្លួន ដល់នេះចេញពីមេអីបានតិចហ្នឹងទៅខាងមីសូដាហ្នឹងទៅបាន អូ គាត់ហ្នឹងបាន អូយអ៊ំឯងធ្វើបុណ្យមែនណា បាទ អ្នកធ្វើបុណ្យមែនណាអញ្ចឹងបានចាស់ចាស់គេថាធ្វើបុណ្យនឹងធ្វើបុណ្យនឹងផ្លូវធ្វើបុណ្យនឹងទឹកណា ថ្ងៃមុនមិនសុំអូនម្ដង អូយអរគុណច្រើនណាស់ចាំហើយ ចាំម៉ែអ៊ំថាអ៊ំអូនធ្វើទៅ50 50 សូថាចាក់ អរគុណច្រើនហើយ ជួយ អេអត់តន់ហ៊ានសន្យា មក កុំអាមាត់យើងធ្វើតិចតិចខ្ញុំមើលសន្ទុះប្រជាប្រដ្ឋហ្នឹង ចា ប្រជាប្រដ្ឋឲ្យកន្លែងនេះគាត់ស្ទុះខ្លាំងណាស់ បានណាក៏សុំកូនចាលុយអញសល់50ផ្ទះជួលចាឥឡូវពេកចៅបែបនេះអញចេះ អើយ 50 អត់ទីអត់បានទៅបុណ្យទៅទៀន បានទៅវត្តព្រៃពឺយើងទៅទៀតភាសាបានពីរវត្តដែរ អូយលោកម្ចាស់ហើយធ្វើចិត្តដែរណាអាសិតហើយហើយហើយអាសិតមកនេះ ពីទៅ 50ខ្ញុំតិច នេះអានេះថ្មគាត់ជួយមកខ្ញុំទេ អូ គាត់ជួយមកខ្ញុំតែខ្ញុំចាក់ហើយ ឥឡូវអឺលុយនេះលុយថ្មមិនហៅទេលុយទិញថ្មឲ្យពូពូជាអ្នកទិញមួយឡាន100អាថ្មមិចអា7គីប ចាក់ហើយ ហើយ ចាក់ហើយមេបាទបាទ អឺលុយនេះសម្រាប់បុណ្យកុសល ចា ចាស់ចាស់ម្ដាយគាត់ថាធ្វើទឹកអូធ្វើផ្លូវនឹងទឹកធ្វើផ្លូវ ដើម្បី ដើម្បីប្រជាពលរដ្ឋទាំងអស់គ្នាអូព្រឺអ៊ំហ่ะព្រឺឆ្អឹងខ្នង ចឹងចាស់ចាស់ពីដើមចង់ធ្វើផ្លូវដាក់ទៀន ទៀន ដាក់ណែបុនកា បុណ្យផ្កា មកដើមអញ្ចឹងទៅសុំកសាងផ្លូវ អញ្ចឹងបានថាឥឡូវផ្លូវនេះប្រហែលជាដាក់ផ្លូវប្រជាពលរដ្ឋទៅទួលបរោប្រជាពលរដ្ឋឬទួលបរោសែនជ័យទាំងអស់សុខទាំងអស់គ្នា អូយខ្ញុំអត់មានអីទេ បុណ្យកុសលទាំងអស់គ្នាទៅហើយឲ្យអ្នកតាពាំងក្លឹងអ្នកចោមចៅ2ចោមចៅ1ពិសេសពូសែនជ័យខ្ញុំនឹងមកទាំងអស់គ្នាទៅ បាទ ម្នាក់បន្តិចបានទៅរួច បាទបាទ ចាខ្ញុំប្រាប់កូនខ្ញុំថាកូនណាបើគេចាក់ផ្លូវនេះម៉ែអត់មានលទ្ធភាពអី កុំអាមាត់ខាងនោះ កូនណាគេថាអីទេម៉ែអើយចាំស្ដាប់តែអ៊ំលនទេបើអ៊ំលនមានប្រសាសន៍មក តឡនគាត់មុនតឡនដល់ពេល តឡនឥឡូវឈប់ហើយក ុំអាមាត់អឺកុំអាមាត់ខ្ញុំមិនសឹមអីខ្ញុំវាស់ហើយខ្ញុំកំពុងតែទៅសុំគេចរចា ចា ពួកខ្ញុំឃើញផ្លូវនេះមួយបដោះចរាចរណ៍ដូចអានេះចឹង ចាបាក់ បាទព្រោះអានេះខ្ញុំជិះមិនសឹមអីពិបាកជិះហ่ะ បាក់ ក៏លិចក៏លុកហើយជ្រៅ ខ្ញុំ កុំអាមាត់ខ្ញុំអត់ទាន់យើងអត់មានបើមានលុយនឹងកប៉ៅវោះវ៉ាស់តាមនេះនឹងឥឡូវ តែខ្ញុំអ៊ំនិយាយមានថ្ងៃចាំងលើក្បាលចាស់ហើយអាយុ70ហើយមិនពូបងប្អូនក្មួយក្មួយឯងនេះបងអូនជួម៉ែមាន50រៀលមាន20ម៉ឺនចង់សុំកូនកូនគេនៅស្ងៀមគេលុយឲ្យចាស់គេ20ម៉ឺនទៀតមកសិនមកឲ្យចាំសងគេវិញ អ៊ំបាទអ៊ំនេះបាននេះបានអ្នកជួយនេះបានធ្វើប៉ុនមែន ចិត្តយើង ហើយអរគុណនេះមេភូមិនេះបកែបកែមេភូមិនេះមួយទៀតអូយនេះមួយទៀតបើកផ្លូវនោះបើកផ្លូវអាផ្លូវមកពីក្រាសាំងថ្ងៃ27ថ្ងៃច័ន្ទអ៊ំឯងជួយទៅមើល ចាចា ថ្ងៃ27 ដល់គាត់ទៅមេ ហើយថ្ងៃច័ន្ទរដ្ឋកោទឹកគេទៅខ្ញុំហៅទៅរួចអស់ហើយ ចា ថ្ងៃច័ន្ទហ្នឹងគេទៅអង្គលចុះពីមុនយើងគិតថាផ្លូវ2ម៉ែត្រ3ម៉ែត្រផ្លូវអាទិះគោផ្លូវនេះហ្នឹង ចា អាទិះគោផ្លូវដឹកគោហើយដល់ឥឡូវយើងពហិចយើងពហិចបានធំហ៎អ៊ំខ្ញុំសុំគេ5ម៉ែត្រទៀត ចៅឥឡូវវាមិនទាន់សកលដល់ពេលនេះទៀតវារៀនសកល វាមិនជិះតាមផ្លូវហ្នឹងដែរ ចៅចៅ3នាក់រៀននៅបែធី បាទ អូនេះបែធី បែធីត្រូវកៅមួយអ្នកទី11មួយអ្នកទី10ចាឆ្នាំឆ្នាំក្រោយហ្នឹង បែធីថ្ងៃមុនជួយខ្ញុំបាន20ឡាន 20ឡានវិញ ហើយខ្ញុំជឿថាបន្តិចទៀតគាត់នឹងស្ដាប់ខ្ញុំហើយគាត់នឹងគាត់នឹងចាក់ថ្មគាត់ចាក់សាបឲ្យខ្ញុំហើយ ផ្លូវផ្លូវនេះគឺថាផ្លូវផ្លូវមេទៅហ្មង ទៅអ៊ំអានេះទៅហើយ ចាអញ្ចឹងអ៊ំលាសិន អូនហើយអ៊ំហើយនេះនេះយកកាហ្វេជូនអ៊ំមួយ អត់ទេអត់ចេះផឹកទេ អត់ចេះភាសាកាហ្វេ អត់ទេ